ង់គេនៅខាងនោះស្អាតហ៎បិទសិនណាបងមកណារេតិចតិចមកបានហើយតែយើងចង់បានអ្វីមួយយើងរេបន្តិចតិចមកអានេះពុកមកស្រូបយកមកI'm gonna go get my